ស្រវឹងស្រាគឺបើករថយន្តទៅបុករនាងដៃពុះចៃផ្លូវបាក់អស់5ផ្ទាំងស្រវឹងស្រាគឺបើករថយន្តចាទៅបុករនាងដៃពុះចៃផ្លូវបាក់អស់5ផ្ទាំងហើយអ្នកបើកបរនិងអ្នករួមដំណើរក្នុងរថយន្តជិះម៉ូតូដុបចេញទៅបាត់កាត់ឡើងការពីវេលាម៉ោង2និង43នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី18ខែមីនានៅតាមបណ្ដោយផ្លូវសាប៉ារូស៊ីទល់មុខផ្ទះលេខ61AB សង្កាត់ផ្សារដេប៉ូទី3ខណ្ឌទួលគោកអ្នកដែលបានឃើញហេតុការណ៍បាននិយាយថា
ចាសសូមជម្រាបសួរលោកអ្នកនាងកញ្ញាដែលកំពុងស្ថានភាពស្រវឹងគឺមកដល់ចំណុចខាងលើគឺបានបើកទៅបុករនាំងដៃពុះចែកផ្លូវដាច់អស់ចំនួន 5 ផ្ទាំងជាប់តាមរថយន្តចាសជាប់តាមរថយន្តហើយរថយន្តបើកទៅបុករនាំងដៃពុះចែកផ្លូវត្រូវដាច់អស់ 5 ផ្ទាំងចាសហើយក្រោយពេលកើតហើយរថយន្តបង្កត្រូវកំឡុងជំនាញនគរបាលធ្វើការវាស់វែងនិងស្ទូចយកតារាសាទទុកនៅអធិការដ្ឋាននគរបាលចរាចរណ៍ជើងគោករងចាំភិក្ខុបង្កចូលខ្លួនមកដល់ស្រី បាទទូតានិជនឥឡូវនេះយើងដល់ពេលវេលាម៉ោងសម្រាប់ទៀតហើយបាទអញ្ចឹងទេយើងសុំពេលសម្រាប់បន្តិចសិនបាទតិចតិចវិលមកជួបគ្នាបន្តទៀតនៅវគ្គចុងក្រោយ